អត់គ្រូមានប្រាស់ពីម៉ាត់ តែសុំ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 ថតនេះមក សុំសុំសុំ គាត់ថាស្វាយគុំព្រះអង្គគាត់ថាឡើយហ្នឹងតាមលុយអត់មានទេគឺបានអ្នកគ្រូគាត់បង្ហោះ Facebook សុំគេហ្នឹងគឺបាន20000ហើយក្រៅពីពីហ្នឹងលុយលោកគ្រូអ្នកគ្រូហើយនឹងលុយឧបត្ថម្ភរបស់របស់ព្រះអង្គ បានកង់នឹងមួយ នឹងអាបាក់ឲ្យបានព្រះអង្គជួយជួយចេញពាក់កណ្ដាលហើយហើយសាលារៀនហើយនឹងសពបរិជនពាក់កណ្ដាលដែរ បាទជួយគ្នាយ៉ាងជួយគ្នា ណាហើយជាឡើយនឹងបកគលកង់ឲ្យឲ្យឲ្យប្រឹងប្រែងរៀនសូត្រហើយពួកឃើញពិបាកវេទនាអត់កង់ជិះចឹង បើចឹងសូមបានពោញាតិញោមពុទ្ធបរិស័ទប្រុសស្រីចិត្តឆ្ងាយទាំងអស់ថ្ងៃនេះដោយមានប្រសង់ប្រសង់វត្តសោវនារាមជាមួយនឹងលោកចានកម្មការហើយជាពិសេសលោកគ្រូនាយកបាទលោកនាយកអនុវិទ្យាល័យសុកអានអង្គ ដល់សោពណារាមជាមួយនឹងលោកគ្រូអ្នកគ្រូហើយរួមនឹងសិស្សានុសិស្សទាំងអស់គ្នាហើយសពរស់ជនមួយចំណែកបានមានសទ្ធាជ្រះថ្លានឹកឃើញអាណិតដល់អឺប្អូនស្រីដែលជាសិស្សសាលាថ្នាក់ទី8ខនៃវិទ្យាល័យអនុវិទ្យាល័យអឺសុកអានសោពណារាមដែលគាត់ថ្ងៃមុនលំផ្ទះហើយកង់ហ្នឹងវាបាក់ខូចអញ្ចឹងអត់មានអីធ្វើដំណើរ ក៏លោកគ្រូគាត់មានគំនិតនៅឃើញអាណិតសិស្សបានជាវកង់នេះមួយជាមួយនឹងប្រសង់លោកចានកម្មការដល់ប្រជជននឹងអញ្ចឹងសូមជូនកង់នេះដល់មួយស្រីទទួលកង់ទៅហើយសម្រាប់ជិះទៅរៀនសូត្រព្រោះជាមធ្យោបាយមួយសម្រាប់សិក្សាហើយមនុស្សយើងសំខាន់គាត់នឹងការអប់រំការអប់រំមនុស្សគឺជាការបណ្ដុះបណ្ដាលដើម្បីជាការរួមចំណែកដ៏សំខាន់ក្នុងការអភិវឌ្ឍជាតិបើអត់មានការអប់រំទេការអភិវឌ្ឍជាតិយើងមិនបាច់និយាយទេអញ្ចឹងតើតែមានការអប់រំទើបមានការអភិវឌ្ឍជាតិយើងឲ្យបានរីកចម្រើនទៅមុខចឹងសូមញាតិញោមទាំងអស់ត្រេកអរអនុមោទនាបុណ្យកុសលទាំងអស់គ្នាអនុមោទនា សាធុសាធុសាធុ មុនដែរបានប៉ុណ្ណឹងថតជារូបហងមួយរូបហើយណា ថតរូបឈប់ឈប់កណាតន់មិនថតរូបឯង មកថតរូបដាក់ចឹង អត់ទេខុសហ្នឹងមកនេះ មកចូលដែរមក នេះចូលមក ចាំចាំគេបាញ់ហើយ មកចាំ អត់ទេអត់ទេបាញ់ឲ្យគ្រូគាត់ចូល